ចាយវាក្នុងគ្រួសារគឺជារឿងសំខាន់ប៉ុន្តែអ្នកនិងសមាជិកគ្រួសារអាចនឹងមានគំនិតខុសគ្នាអំពីអ្វីដែលត្រូវចំណាយឬពីអ្វីដែលត្រូវសន្សំដូចនេះដំណោះស្រាយដែលល្អបំផុតគឺអ្នកត្រូវបង្កើតផែនការថវិកាគ្រួសារផែនការថវិកានៅក្នុងគ្រួសារមានសារៈសំខាន់ណាស់ព្រោះវានឹងជួយគ្រួសារអ្នកឲ្យសម្រេចគោលដៅរួមសម្រាប់ចិត្តលើរឿងលុយកាក់ប្រកបដោយប្រសិទ្ធភាពនិងបង្កើនទំនាក់ទំនងល្អជាងមុននេះគឺជា5ជំហានដើម្បីជួយអ្នកឲ្យបង្កើតផែនការថវិកាគ្រួសារ 1. ពិភាក្សាជាមួយសមាជិកគ្រួសារអ្នកត្រូវជជែកជាមួយសមាជិកគ្រួសារដើម្បីកំណត់គោលដៅរួមបន្ទាប់មករៀបចំផែនការក្នុងការសម្រេចគោលដៅនោះទាំងអស់គ្នា 2. គិតពីចំណូលសរុបដើម្បីគណនាចំណូលសរុបរបស់គ្រួសារអ្នកត្រូវយកចំណូលដែលអ្នករកបានប្រចាំថ្ងៃឬប្រចាំខែទៅបូកជាមួយនឹងចំណូលរបស់សមាជិកគ្រួសារអ្នកពេលដែលដឹងពីចំណូលសរុបរួចអ្នកអាចចាប់ផ្ដើមគិតគូរពីការចាយវាយម្ដង 3. រៀបចំផែនការចំណាយដើម្បីចាយវាយឲ្យមានប្រសិទ្ធភាពអ្នកគួរបែងចែកចំណាយទាំងអស់ជាកញ្ចប់ដែលអ្នកត្រូវផ្ដោតលើដំបូងគឺចំណាយកាតព្វកិច្ចមានដូចជាថ្លៃឈ្នួលផ្ទះថ្លៃទឹកភ្លើងនិងបំណុលជាដើមអ្នកត្រូវទុកលុយសម្រាប់ចំណាយនេះជារៀងរាល់ខែពុំនោះទេអ្នកនឹងអាចជួបហានិភ័យក្រោយពីចំណាយកាតព្វកិច្ចអ្នកគួរតែដកលុយដាក់ក្នុងកញ្ចប់សន្សំឲ្យហើយបន្ទាប់មកលុយដែលសល់ប៉ុន្មានអ្នកអាចលៃលកចាយទៅលើចំណាយតម្រូវការចាំបាច់ដូចជាថ្លៃម្ហូបអាហារសម្ភារៈសិក្សារបស់កូនឬថ្លៃពេទ្យជាដើមក្នុងករណីដែលចាយហើយនៅសល់អ្នកអាចចាយទៅលើចំណាយមិនចាំបាច់ដូចជាការញ៉ាំអាហារនៅក្រៅឬក៏អាចយកទៅសន្សំបន្ថែមទៀតក៏បានដែរ 4. ការសរុបលើចំណូលចំណាយបើអ្នកឃើញថាការចំណាយទាំងអស់រាប់បញ្ចូលទាំងលុយសន្សំតិចជាងឬស្មើចំណូលនោះផែនការរបស់អ្នកមានប្រសិទ្ធភាពហើយប៉ុន្តែប្រសិនបើការចំណាយលើសពីប្រាក់ចំណូលនោះអ្នកគួរតែគិតឡើងវិញអំពីផែនការរបស់អ្នក 5. ត្រូវត្រួតពិនិត្យផែនការថវិកាគ្រួសាររៀងរាល់ខែបើសិនជាមិនទទួលបានជោគជ័យលើកដំបូងអ្នកអាចផ្លាស់ប្ដូរវិធីសាស្ត្រមួយចំនួនដូចជាជៀសវាងចំណាយមិនចាំបាច់កាត់បន្ថយចំណាយចាំបាច់ណាដែលអាចសន្សំសំចៃជាងមុនឬក៏ស្វែងរកឱកាសបង្កើនចំណូលបន្ថែមពេលអ្នកទទួលបានជោគជ័យអ្នកអាចបន្តធ្វើតាមផែនការរបស់អ្នកឬអាចកំណត់គោលដៅថ្មីក៏បានដែរជាមួយនឹងជំហានទាំង5នេះយើងសង្ឃឹមថាអ្នកនឹងមានទំនុកចិត្តជាងមុនក្នុងការទុកដាក់លុយកាក់ដើម្បីឲ្យអ្នកនិងគ្រួសារអាចសម្រេចគោលដៅរួមផ្សេងៗដោយគ្មានការព្រួយបារម្ភពីអនាគតចាត់ចែងលុយកាក់អ្នកឲ្យបានល្អនៅថ្ងៃនេះដើម្បីសម្រេចក្តីស្រមៃនៅថ្ងៃមុខ